បាទជម្រាបសួរបងបងទាំងអស់គ្នាហ្នឹងហើយក្នុងវីដេអូនេះចង់បង្ហាញបងបងទាំងអស់គ្នាពីចម្លាក់ក៏ដោយជាគੁੱ៎មួយរោមបាទដែលបានយកទៅស្រោបជួនភ្នៀវណាបាទហើយសម្រាប់អង្គនេះវិញគឺជាប្រអងដែលខ្ញុំនឹងក្រុង អ right. ើយកមកដាក់ជាមួយនឹងខ្សែកថ្មមณีកែវសវ័នរបស់ខ្ញុំនេះគឺជារូបដែលចម្លងមានន័យថាចម្លងឆ្លាក់តាមរូបដែលបុរាណរបស់យើងនៅក្នុងស្រាមន្តីបងៗបានហ្នឹងហើយគឺជារូបព្រះអង្គត្រង់បាតហើយនឹងព្រះអង្គសមាធិហើយកាំងគេមគេមនេះគឺមានព្រះអង្គចំនួន2អង្គទៀតអញ្ចឹងព្រះអង្គ5អង្គ6អង្គទាំងព្រះអង្គកដាលបាទតម្ណាងឲ្យភាពស្ងប់ស្ងាត់ក៏ដូចជាការទទួលយកលៀបសំនាងបាទហ្នឹងហើយ ចឹងនេះគឺសាងជាពីថ្មខ្មៅសុទ្ធហ្នឹងបងបងបាទហ្នឹងហើយជារបស់ក្រុមខ្ញុំក្រុមក៏ខ្លួនហើយក៏បានទទួលកិច្ចប្រសិទ្ធីឆរើនដែរបាទខ្ញុំស្រកបែបនេះដើម្បីយកមករៀបជាមួយនឹងខ្សែកបាទហ្នឹងហើយហើយសម្រាប់បងបងនៅស្រឡាញ់ម៉ូតហ្នឹងបើស្រឡាញ់ក៏អាចក្មងធ្វើបានដែរបងហ្នឹងហើយអត់មានបัญหาទេហ្នឹងហើយរៀបចំធ្វើជូនហើយមួយនេះគឺជារបស់ពិសេសក្នុងកម្រជាទីបំផុតគឺប្រភេទគុជម៉ារោមបាទគុជម៉ារោមដីរៀបប៉ុន្តែ គឺជាប្រភេទគុជម្រោមដែលគេរស់បាននៅតាមតពាំងអញ្ចឹងប្រភេទនេះគឺកម្រខ្លាំងណាស់ហើយប្រភេទគុជម្រោមនៅតាមតពាំងនេះគឺមិនមែនម្រោមទូទៅទេជាពូជម្រោមកម្រមួយដែរដែលវាទៅធ្វើសម្បុកនៅតាមតពាំងបានណាជារបស់ខាងរដ្ឋអំណាចនឹងការពាលប្រមទាំងភាពតិចទៅជុំផងដែរបាទនេះគឺខ្ញុំស្រោបជូនភ្ញៀវបងប្រុសក៏សូមចែកយកទៅហើយបាទអញ្ចឹងខ្ញុំស្រោបលេងក្បាច់បែបនេះបាទនឹងឲ្យស្រោបប្រាក់បាទ ខ្ញុំអត់មានស្រោផ្លាទីនស្រោអីទេខ្ញុំស្រោតប្រាក់ជួនភ្នៀវទេបងបងណានឹងហើយហើយរបស់នេះពិសេសហ្នឹងបាទតែខ្ញុំត្រូវការបច្ច័យទៅខ្ញុំចែកជូនបងប្រុសទៅបាទហ្នឹងហើយមិនដឹងថាពេលណាដែលខ្ញុំអាចរកបានសម្រាប់គ្រប់ខ្លួនឯងទេបាទនិយាយត្រង់ណាណាបាទពួករបស់នេះវាកម្រមែនបាទវាកម្រហើយក៏មិនងាយនឹងជួបដែរបាទនិយាយចំទៅខ្ញុំសុំចែកពីលោកគ្រូខ្ញុំមកណាបាទ នឹងហ្នឹងហើយចាអរគុណច្រើនបងបងសម្រាប់បងបងដែលឆ្លាញនឹងគាំទ្រមកខាងរាជនាយចម្លាក់ខ្មែរក៏ដូចជាវត្ថុពិសេសពិសេសដែលគ្រូខ្ញុំគាត់បានសាងបាទនឹងហើយហើយក៏អរគុណមែនតែនសម្រាប់ការកំងសាងប្រអងចិញ្ចើនអង្គឡងមកហើយនឹងប្រអងដែលមិនតន់សាងបន្ថែមទៀតព្រោះឥឡូវនេះជាងកំពុងតែញាប់ដែរញាប់ជើងហើយជាងខ្ញុំមិនមានច្រើនអ្នកទេមានតែម្នាក់ពីរអ្នកទេតែសារតាអឺ ជាងខ្លះហើយខ្ញុំអត់ស្រើឆ្លាញ់ទឹកដៃគាត់ហើយខ្ញុំក៏ជឿជាក់ថាបងបងក៏អត់ស្រឡាញ់នឹងខ្ញុំដែរបាទព្រោះខ្ញុំចង់ឲ្យស្នាដៃសិល្បៈបែបចម្លាក់របស់យើងនេះរីកចម្រើនទៅមុខទៀតហើយចង់ជ្រើសរើសតែជាងដែលមានទឹកដៃល្អល្អសម្រាប់សាងជូនម៉ងបងយកទៅគ្រប់តកូនតចៅទៀតចឹងហ្នឹងណាបាទអរគុណច្រើនម៉ងបងហ្នឹងហើយ